កើតនៅក្នុងត្រកូលកសិករលោកសៀងថុនត្រូវជួយការងារឪពុកម្ដាយផងរៀនផងទោះបីជាជីវភាពលំបាកយ៉ាងណាក៏ដោយក៏លោកនៅតែខិតខំតស៊ូព្យាយាមរៀនសូត្ររហូតដល់បញ្ចប់ថ្នាក់បរិញ្ញាបត្រខ្ញុំចាប់ផ្ដើមចូលមករៀននៅសាកលវិទ្យាល័យនៅឆ្នាំ2000ក្នុងមុខជំនាញជាគ្រប់គ្រងទូទៅបាទហើយផលបាករបស់ខ្ញុំនឹងគឺបញ្ហាដែលធំគឺអត់មានលុយបង់សាលាទេឪពុកម្ដាយខ្ញុំគាត់លក់គេសុខចិត្តលក់គេដីដែលជីតារបស់ខ្ញុំសុខចិត្តលក់គោដើម្បីឲ្យកូនមករៀននៅសាកលវិទ្យាល័យនឹងនៅពេលបញ្ចប់ពីសាកលវិទ្យាល័យភ្លាមលោកសៀងថុនត្រូវស្ថាប័នមួយផ្ដល់ការងារក្នុងមុខតំណែងជាមន្ត្រីអិនទានជាការងារដំបូងនៅក្នុងជីវិតគួយជាតំណែងនាយកភូមិភាគបច្ចុប្បន្នណាយើងឆ្លងកាត់ពីមន្ត្រីអន្តរជាតិប្រហែលជាមួយឆ្នាំជាងខ្ញុំឡើងបានទៅជាប្រធានតំបន់ហើយប្រហែលជាជាងមួយឆ្នាំខ្ញុំឡើងទៅជាប្រធានសាខាស្រុកហើយប្រហែលជាជាងមួយឆ្នាំទៀតខ្ញុំឡើងទៅជាប្រធានសាខាខេត្តហើយដូចជាក្រោយជាងមួយឆ្នាំខ្ញុំបាន AMK សម្រាប់ចាត់ប្រម៉ូតឡើងទៅជានាយកភូមិភាគបាទហើយបាទអ្វីដែលខ្ញុំសម្រាប់ចាត់ចូលធ្វើការនៅ AMK បានយូរនឹងគឺខ្ញុំស្រឡាញ់បេសកកម្មរបស់ AMK បាទបរិយាកាសការងារមានន័យថានៅ AMK มันមានសម្ពាធมันមានការគៀបសង្កត់អីផ្សេងផ្សេងពីផ្នែកពាក់ព័ន្ធពីអាយុឋានផ្សេងផ្សេងទីគឺជាទូទៅគឺយើងតែងតែធ្វើការប្រកបដោយការទូទៅត្រូវហើយបើមានបញ្ហាគឺយើងតែងតែជជែករកដំណោះស្រាយដើម្បីឲ្យគោលដៅរបស់យើងទៅមុខទាំងអស់គ្នាបាទAMK មានអត្ថប្រយោជន៍ច្រើនណាស់ទី1គឺយើងបានទទួលបានប្រាក់ខែដូចបុគ្គលិកថាបានផ្សេងផ្សេងប៉ុន្តែរឿងអ្វីដែលជាអត្ថប្រយោជន៍បន្ថែមហ្នឹងគឺมันចាញ់ថាបានផ្សេងផ្សេងទេគឺមានលុយចូលឆ្នាំគឺយើងឲ្យ 100% ស្មើនឹងគុណនឹងប្រាក់ខែ 100% ហើយមានលុយភ្ជុំមានលុយធានារ៉ាប់រងលើសុខភាពប្រពន្ធកូនរបស់ខ្ញុំហើយមានធានារ៉ាប់រងលើអាយុលើបុគ្គលិក24ម៉ោងហើយមានលុយ retention bonus របស់យើងប្រចាំឆ្នាំសម្រាប់បុគ្គលិកដែលធ្វើការធំជាង3ឆ្នាំមានលុយ incentive មានលុយលើកទឹកចិត្តរបស់យើងមួយឆ្នាំម្ដងទៀតការខិតខំប្រឹងប្រែងការហ៊ានប្រឈមនឹងភាពលំបាកធំធំគឺពិតជាធ្វើឲ្យលោកទទួលបានជោគជ័យពិតប្រាកដមែនហើយភាពជោគជ័យរបស់លោកនោះទៀតសោតមិនត្រឹមតែលើអាជីពការងារទេនៅក្នុងរង្វង់គ្រួសាររបស់គាត់ក៏ទទួលបានជោគជ័យដែរពីការងារបើយើងបលែងក៏អត់បានពីគ្រូសាបើយើងអត់យកចិត្តទុកដាក់ជាមួយគាត់ក៏អាចមានបញ្ហាអញ្ចឹងចំណុចជោគជ័យទាំងអស់ហ្នឹងគឺមិនប្រកបបានតណែងបានប្រាក់ខែខ្ពស់ហើយយើងជោគជ័យទាំងគ្រូសាទាំងអីវាអាចនឹងមានបញ្ហាអ្នកខ្លះទៅតណៈខ្ពស់ប្រាក់ខែច្រើនក៏ប៉ុន្តែទៅមើលសង្គមគ្រូសាវិញហាក់ដូចជាមិនមានសេចក្តីសុខសុភមង្គលទេខ្ញុំអាចឆ្លងពីភាពមិនលំអៀងយ៉ាងនិយាយពីយើងមើលពីសុខទុក្ខរបស់គ្រូសាយើងមួយចំណែកនៅពេលដែលថ្ងៃបុណ្យឬក៏ថ្ងៃសៅរ៍អាទិត្យនោះខ្ញុំតែងតែបរិញ្ញកូនខ្លះទៅខ្ញុំតែងតែជួយការងារផ្ទះខ្លះទៅដោយមិនប្រកាន់មិនរើសអើងថាការងារជាការងាររបស់មនុស្សស្រីហើយពេលខ្លះក៏ខ្ញុំបាននាំគ្រូសារបស់ខ្ញុំទៅលំហែកាយទៅតាមរមណីយដ្ឋានផ្សេងផ្សេងនៅថ្ងៃសម្រាប់មួយចំនួនអញ្ចឹងយើងយកចិត្តទុកដាក់នៅក្នុងគ្រូសាររបស់យើងដែរបាទការប្រឹងប្រែងតស៊ូព្យាយាមវារមែងនឹងទទួលបាននៅផ្លែផ្កានៅថ្ងៃណាមួយជាមិនខាន់